ំជាមួយខ្យល់កន្ត្រាក់និងផ្គររន្ទះបានបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងផ្ទះពលរដ្ឋ4ខ្នងរងការខូចខាតយោងតាមរបាយការណ៍ពីសមត្ថកិច្ចបានបញ្ជាក់ថានៅវេលាម៉ោង 16:30 នាទីថ្ងៃទី12ខែឧសភាឆ្នាំ2024នៅក្នុងភូមិសាស្ត្រស្រុកបូវើមានភ្លៀងធ្លាក់មួយមេលាយឡំជាមួយខ្យល់កន្ត្រាក់និងផ្គររន្ទះបានបណ្ដាលឲ្យឃុំចំនួន2របស់ស្រុកបូវើរងផលប៉ះពាល់បណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងផ្ទះពលរដ្ឋ4ខ្នងរងការខូចខាតរបាយការណ៍ដដែលបានបញ្ជាក់ទៀតថាឃុំចំនួន2ដែលរងគ្រោះដោយខ្យល់កន្ត្រាក់ផ្គររន្ទះក្នុងនោះមានឃុំលវីបណ្ដាលឲ្យរន្ទះបាញ់ស្លាប់មនុស្សម្នាក់ឈ្មោះផានារ៉ាំងភេទប្រុសអាយុ48ឆ្នាំរស់នៅភូមិតានីឃុំលវីស្រុកបូវើខេត្តបាត់ដំបងនិងឃុំក្ដុលតាហែនបណ្ដាលឲ្យខូចខាតរបើកដំបូលផ្ទះប្រជាពលរដ្ឋសរុបចំនួន4ខ្នងមនុស្សក្មេងចាស់4នាក់បានរងរបួសធ្ងន់និងស្រាលនៅក្នុងហេតុការណ៍យកគ្រាប់មិនស្គាល់ម៉ាកគប់លេងបណ្ដាលឲ្យផ្ទុះគ្រាប់មនុស្សក្មេងចាស់4នាក់បានរងរបួសធ្ងន់និងស្រាលនៅក្នុងហេតុការណ៍យកគ្រាប់មិនស្គាល់ម៉ាកមកគប់លេងបណ្ដាលឲ្យផ្ទុះគ្រាប់នោះតែម្ដងនៅក្នុងឃុំឆ្នុកទ្រូស្រុកបរិបូរហើយហេតុការណ៍ផ្ទុះគ្រាប់ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 4:23 នាទីថ្ងៃទី11ខែឧសភាឆ្នាំ2024បាយងតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងនៅថ្ងៃទី12ខែឧសភាឆ្នាំ2024នេះថានៅមុនពេលកើតហេតុខាងលើនេះមានបុរសម្នាក់រស់នៅក្នុងភូមិឆ្នុកទ្រូឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងបានយកមងទៅរាយដើម្បីចាប់ត្រីក្នុងទន្លេហើយបានប្រទះឃើញគ្រាប់ចាស់ដែលមិនទាន់ផ្ទុះមួយគ្រាប់ហើយមិនស្គាល់ម៉ាកនិងបានស្រង់យកគ្រាប់មកគប់លេងទៅមកនៅដីមាត់ច្រាំងទន្លេហើយគ្រាប់នោះក៏បានផ្ទុះបណ្ដាលឲ្យរបួសមនុស្ស3នាក់ក្នុងនោះ2នាក់រងរបួសធ្ងន់លោកចេងច័ន្ទដូណាល់អភិបាលស្រុកបរិបូរបានធ្វើការអំពាវនាវផងដែរដល់បងប្អូនប្រជាពលរដ្ឋនៅពេលប្រទះឃើញគ្រាប់ចាស់ចាស់មិនទាន់ផ្ទុះសូមកុំប៉ះពាល់ឬយកទៅគប់លេងត្រូវយកមករាយការណ៍ជូនសមត្ថកិច្ចដែលនៅជិតដើម្បីជៀសវាងគ្រោះថ្នាក់ណាមួយកើតឡើងជាយថាហេតុបង្កឲ្យស្លាប់នឹងរបួសពីនាងខ្ញុំណារ៉ាត់ TV5 Online News